បងធ្វើការអីដែរហេតុអ្វីឥឡូវក៏សង្ហាយ៉ាងនេះ អេអ្នកនាងអ្នកនាងហៅពីណាដេដេហ្នឹងហើយមកអោបខ្ញុំធ្វើអីអ្នកនាងច្រឡំលឺហើយខ្ញុំមិនមែនឈ្មោះដេទេ អត់ទេបងដេហេតុអ្វីបងដេបំភ្លេចអូនចោលបងមានថ្មីហើយបំភ្លេចនារីដែលបងស្រឡាញ់អស់ពីបេះដូងហើយឬ ទេទៅអូនដាសិន អឺបងដេតាឡូបង ហៅឡូអូនតើអូនកំពុងធ្វើអ្វី អូនកំពុងតែសិក្សាចុះបងហ៎ហូបបាយនៅ បងហូបបាយរួចហើយហើយចុះអូនឯងវិញហូបបាយនៅ អូនហូបបាយរួចហើយឡូឡូបងអឺទូរស័ព្ទអស់ភ្លើងបាត់ហើយហ្នឹង ហៅឡូហៅឡូឡូអូនអឺដាច់អឺសង្ស័យទូរស័ព្ទអូនអស់ថ្មទៅដឹងសង្ស័យមិនមែនអស់ថ្មទេនឹងសង្ស័យអូនដាមានរឿងអីទៅដឹង ម៉ែវាមួយរយៈនេះកូនយើងមិនដែលទេមកសោះ តាវាគុនដាយើងណាដូចជាខានតំណាក់តំណងមករយយើងពី3ខែហើយណាតាវាដឹងយ៉ាងណាយ៉ាងណីទេ ណែម៉ែវាកូនយើងមានរឿងអីទៅម៉ែវា ណែតាវាកុំមាត់ចង្រៃពេកណាកូនយើងពិតជាមានក្តីសុខហើយគុនដានោះគុនដាគ្មានបញ្ហាអីទេណាអូវា អើយម៉ែវាអើយខ្ញុំចេះតែបារម្ភទៅហើយម៉ែវាទៅសួរក្មួយដេមើលកន្លែងរួមមានដំណឹងអីខ្លះ អឺមែនហើយតាវាតោះទៅសួរក្មួយដេមើល ពីនោះ ចាយាយនោះនៅបោះផ្ទះរៀបសួរយាយនោះ អូចាជំរាបសួរតើយាយទៅណាមកណាហ្នឹង ចាយាយនោះក្មួយដេនៅផ្ទះអត់ ហ្នឹងហើយក្មួយដេនៅដែរយីនោះ ចាកូនដេនៅផ្ទះតាកូនដេតាព្រមយីផាន់មកហើយកូន បាទម៉ែជំរាបសួរលោកពូអ្នកមីងហើយរើខ្ញុំមានកាយដែរ អូគ្មានកាយធំដុំទីក្មួយអើយពូចង់ដឹងថាក្មួយនឹងមានតំណែងតំណងជាមួយកូនដាដែរឬអត់ក្មួយ បាទលោកពូអូនដាឥឡូវខ្ញុំតាក់ទងដែរបានទេមិនដឹងថានាងទូរស័ព្ទខូចឬយ៉ាងម៉េចទេលោកពូមួយរយៈហ្នឹងខ្ញុំព្យាយាមតាក់ទងទៅនាងដែរតែតាក់ទងបានសោះលោកពូអ្នកមីង ហាមិនអញ្ចឹងក្មួយដេមីងបារម្ភពីកូនដាខ្លាំងណាស់ណែ ហឹមលោកពូអ្នកមីងខ្ញុំក៏អត់ដឹងដែរខ្ញុំគិតថាសុំអ្នកម៉ែទៅរៀនជំនាញនៅទីក្រុងភ្នំពេញដែរអ្នកមីងណាមួយបានគៀកនឹងអូនដាផង មែនហើយតាព្រមយីផាន់កូនដេទន្ទិញនឹកតែស្ដីដាទេរៀនក៏លេងចូលហើយឥឡូវនេះសុំខ្ញុំទៅរៀនម៉ូទ័រនៅទីក្រុងភ្នំពេញទៀត អូបានចេះជំនាញអញ្ចឹងល្អហើយ មែនហើយយីនោះក្មួយបើទៅទីក្រុងបើក្មួយខ្វះខាតណាចាំពូជួយក្មួយអឺស៊ូស៊ូក្មួយដើម្បីអនាគត តើក្មួយទៅថ្ងៃណាដែរក្មួយ ពេលណាខ្ញុំទៅចាំខ្ញុំប្រាប់លោកពូអ្នកមីង ប៉ាម៉ាក់កូនណាចាំបានរបស់នេះមើលទៅវាក៏ដូចជាមិនសូវថ្លៃដែរយ៉ាងច្រើនណា5ទៅ600ដុល្លារទេប៉ាម៉ាក់អើយ ណែកូនកុំសូវចាយលុយខ្ជះខ្ជាយពេកណាកូនកូនឯងដឹងហ៎លុយបច្ចុប្បន្ននេះគឺពិបាករកណាស់ អូយលោកប៉ាកូនសុំណាមិនដែលបានដូចមកឯង មែនហើយប៉ាវាក៏នឹកកូនសុំប៉ុណ្ណឹងសោះហាមឃាត់កូនដែរ ម៉ាក់វាឯងណាចេះតែអញ្ចឹងហ្នឹងបានកូនណាវាទំនើងណាបានណាខ្ញុំធ្វើការអ្នកម៉ែកូននេះយ៉ាងមែន ម៉ាក់អាមកប៉ាគាត់ណាមិនពេញចិត្តឲ្យទិញទេ តាមការពិតណាស្រឡាញ់កូនឯងណាហើយអីទេកូនចាំម៉ាក់នាំទៅផ្សារទៅទិញណា អូយម៉ាក់ម៉ែណៃម៉ាក់ឥឡូវលោកនេះហាកូនស្រឡាញ់ម៉ាក់ជាងគេ អះកូនទៅទិញណាអើមើលទៅអាវ ទៅម៉ាក់មកកន្លែងនោះម៉ាក់ អាវដាក់ដាក់ទៅកូន ចាមកលើ អូនចង់បានអីកូនមើលអាវមើលខោ ចាបង ចាចូលមើលកូនម៉ូតអីអាវក្រៅហូឌីស្អាតស្អាតអូនទៅមកម៉ូតថ្មីមួយចារើមើលរើមើល នេះស្អាត ម៉ូតស្អាតស្អាតមើល នេះកូនអានេះស្អាតណា ស្អាត អូអានេះស្អាតណា ចាមើលទៅកូនម៉ូតថ្មីទៅចេញណាមួយណារើមើល ខ្លាញ់ខ្លាំង អឺស្អាតកូនមើលខោក្បូយអាវយឺតអាអីមានទៀតណាគ្រប់ម៉ូត ចា រ៉ូបឈុតអីក៏មានដែរណាកូន នេះហមនេះកូនហមស្អាត សាម៉ូតថ្មីទៅមកកូនណារើមើលស្អាតស្អាតកូន អានេះក៏យកអានេះក៏យកអានេះក៏យកកូនយកទាំងអស់ អឺពេញចិត្តមួយណារើមើលទៅកូន បងចប់នេះកូនតិចខ្ញុំមកយកណាបង ចាចាអរគុណណាកូនណាអរគុណសុខសប្បាយតិចទៀតកូនមកយកមែន ចាបង ចាអរគុណច្រើន អឺម៉ាក់កៅអៅកន្លែងម៉ាក់ភាស្អាតស្អាតនៅស្អែមនៅចំវងមូល វងមូល ចាចំវងមូលទៅសៀវក៏ស្អាតហើយខោអាវស្អាតស្អាតទៀតឮថាចូលឆ្នាំខ្មែររបស់យើងនឹងចូលស្តុកថ្មីស្អាតស្អាត ណៃកូន តើម៉ាក់ ហើយអូន មើលដល់មួយម៉ាត់កូន អានេះ35,000អូនស្អាតខោជើងប៉ាត់កង់មានតែខាងក្នុងអូនណាខាងក្នុងអូន មួយឈ្នួលមីងសុំ500 1000ធ្វើដំណើរទៅមុខនេះអឺនេះខ្ញុំអត់មានលុយទេ អរគុណអ៊ីសុំអ៊ីសុខ នេះគឺសង្គ្រោះអូន អរគុណ ចាចាអូនចា គុណច្រើន អូនចង់បានចេញចូលមើលខាងក្នុងអូនណា ចាចា ចូលមើលក្នុងអូន ម៉ាក់ខ្ញុំផ្អែម យ៉ាងណាកូន នេះនេះម៉ាក់អានោះរបស់ខ្មែរយើងឆ្ងាញ់ណាស់ម៉ាក់ ចាប់2000យ៉ាងនេះមានទៀតកូន ចាម៉ាក់ចា អស់ម៉ានបង ហើយសុំលុយបាន1000 2000ធ្វើដំណើរទៅស្រុក 5000មានពីណាសុំទៀនដល់ដល់5000នេះនេះ មានទេ 500មកអើយ ម៉ាក់ម៉ាក់ហាឡើងសុំ បាច់ 5000 5000 10000 អឺជាពីណាសុំទៀនសុំ5000 500មក ចាក់ក្រក់ សុំទៅ500 តើម៉ាក់តោះ យើងទឹកពី3មួយទៅបានបើយើងនោះណាណា សុំលុយមក50000 60000មកបានអត់ សុំហ្នឹងសុំសត4 50000ផង ចា អឺយីយី ស្រុកឆ្ងាយ សុំម៉េច អត់មានលុយជិះឡានទៅស្រុក ណាលោកតែដល់ចំពាន់គាត់និយាយឯងអត់ទៅសុំដល់5000ទេ50000ពាន់បានខ្ញុំនេះអត់500 កូនអរគុណអ្នកម៉ាក់ ឡានប៉ាកូនម្ដងមើលអូយកូនអីទេកូនអីទេអីទេកូន មកធ្វើការហត់ណាស់ម៉ែវាឯងណាមិនគួរទំនឹងកូនចឹងពេកទេគួរតែចេះសន្សំចៃខ្លះផងហឹមបានណាខ្ញុំមកធ្វើការហត់ណា ម៉ាក់អមកប៉ាគាត់ពេញចិត្តទេ អីទេកូនអីទេកូនចែកលើម៉ាក់ឲ្យយើងកូនសុខសប្បាយតាមផ្លូវណា បាទម៉ែមិនអីទេម៉ែកូនធំហើយកូនអាចមើលថែខ្លួនឯងបានហើយម៉ែថែសុខភាពខ្លួនឯងផងអញ្ចឹងម៉ែកូនទៅសិនហើយហើយម៉ែថែសុខភាពផងណាបាទម៉ែ ជាអះទឹកម៉ែវា អូជំរាបសួរលោកពូអ្នកមីង អលើកឡើងថ្វាយព្រះក្មួយ បាទបាទ ក្មួយដេទៅណាមកណាដែរក្មួយ បាទលោកពូអ្នកមីងខ្ញុំមកលាលោកពូអ្នកមីងទៅទីក្រុងភ្នំពេញហើយ មកតាវាជួយសហុយក្មួយដីខ្លះ អឺម៉ែវាអញ្ចឹងណែ មិនបាច់ទេពូ យកទៅក្មួយ អត់អីទេពូអត់ទុកទៅអត់ទេពូទុកទៅ ទៅក្មួយ អត់ទេមិនបាច់ទេពូ នេះជាទឹកចិត្តរបស់ពូទិញទួចក្មួយអើយក្មួយយកទទួលយកទៅក្មួយ ហឹមអរគុណពូបើ អឺ ពូឲ្យអញ្ចឹងខ្ញុំទទួលហើយអរគុណពូជំរាបលា អឺសុខសប្បាយក្មួយ មីងជំរាបលាមីង ណាតាមផ្លូវសុខសប្បាយ បាទ ក្មួយ បងអូនមកនោះនោះមេជាងបងហេនោះមេជាងហើយជំរាបសួរគាត់ជំរាបសួរមេជាង ជំរាបសួរមីង បាទបាទបាទនេះអឺនេះដែលខ្ញុំប្រាប់មេប្រហែលថ្ងៃមុនហ្នឹងថាអ្នកស្រុកភូមិខ្ញុំមកហ្នឹងឥឡូវខ្ញុំនាំមកឲ្យមេណាណាណាតោះអូចូលចូលណ៎ណ៎ណ៎តោះដើម្បីយើងរៀនយកទៅមេស្រាប់ហើយបងអីក៏ចេះខ្លះខ្លះដែរហ្នឹង អូនឯងមកហ្នឹងពេញចិត្តការរៀនជាងនឹងអត់ឬទៅមកឲ្យផុតពីផ្ទះទេ បាទមេ ខ្ញុំមកដោយពេញចិត្តព្រោះអីខ្ញុំស្រឡាញ់ខាងផ្នែកម៉ូទ័រហ្នឹងតាំងពីតូចហើយណាមួយខ្ញុំមានដងខាងហ្នឹងផង តែកន្លែងបងឲ្យវាប្រាក់ខែឲ្យទេ តែវាបាយទឹកឲ្យកន្លែងដេកអីមកសេរីទឹកភ្លើងអី បាទបាទបាទមេ មកអូនមកមកមកទៅកន្លែងសម្រាប់ បាទបាទ ហើយមកមកមក តោះដែរយើងទៅដើរលេងអីថ្ងៃនេះថ្ងៃអាទិត្យហង អឺមែនតាគ្នាគិតថាចង់ដើរលេងដែរហ្នឹងណាអឺចាំតិចគ្នាបិទកុំព្យូទ័រសិនតោះតោះអឺមកភ័ក្រកន្លែងតាខៀននេះស្អាតណាស់អឺ យ៉ាងម៉េចហើយពូកន្លែងកំសាន្តតាខៀវយើង ដំណើរការយ៉ាងម៉េចដែរ បាទបាទមេកន្លែងយើងដំណើរការធម្មតាទេ អូអញ្ចឹងហ៎អញ្ចឹងកុំព្យាយាមតស៊ូទាំងអស់គ្នាអញ្ចឹងខ្ញុំចូលបន្ទប់ទឹកផ្លែត បាទ អូននៅហ្នឹងហ៎អូន អឺមកភ័ក្រកន្លែងនេះស្អាតថតឲ្យគ្នាមួយ 1 2 3 អឺបងដែរតាបងដែរអឺបងដែរបងដែរមកទីក្រុងតាំងពីពេលណាហើយអ្វីបានមិនប្រាប់អូនទូរស័ព្ទរបស់អូនណាត្រូវចោលលួចបាត់ហើយធ្វើឲ្យបងតាក់ទងមករកអូនមិនបានឲ្យអូនសុំទោសនិយាយអញ្ចឹងណាបងធ្វើការអីដែរហើយអ្វីឥឡូវក៏សង្ហាយ៉ាងនេះ អេអ្នកនាងអ្នកនាងហៅពីណាដេដេហ្នឹងហើយមកអោបខ្ញុំធ្វើអីអ្នកនាងច្រឡំមនុស្សហើយខ្ញុំមិនមែនឈ្មោះដេទេ អត់ទេបងដេហើយអ្វីបងដេបងភ្លេចអូនចោលបងមានថ្មីហើយបងភ្លេចនារីដែលបងស្រឡាញ់អស់ពីបេះដូងហើយឬ ហេបងនាងម្នាក់នេះជាអ្នកណាហើយអ្វីបានជាស្និទ្ធស្នាលជាមួយបងម្លេះឬមួយនាងជាស្រីរបស់បង អត់ទេអូនឈប់អត់ទេអូនបងដែរស្គាល់នារីម្នាក់នេះទេអត់ទេអ្នកនាងច្រឡំមនុស្សហើយ អត់ទេបងដេ មើលអ្នកនាង បងដេបងដេបងដេ សូមរងចាំទស្សនាភាគបន្តសូមអរគុណ។